ទឹកទី1ហើយភាពស្រីចិនជ័យជំនះថ្ងៃនេះបើពលីមានច្រើនរីឯសង្ឃាក៏ក្នុងនាមជាអ្នកធ្លាប់ឈ្នះបើពលីក៏មិនប្រងើយកណ្ដើយដែរមកជើងរបស់ពលីកាយស្ដាំរបស់ពលីបាត់ក្រោមឬទៅផាច់ទស្សនិកជនត្រែកហូអីយ៉ុយអីណាស៊ីថាណាគាត់ថងឆ្លត់កណ្ដាប់ដៃមិនបានទេគូនេះបាទ91គីឡូក្រាមកណ្ដាប់ដៃមកបាច់ច្បាស់ជាក្បែរស្មាត់កៅហើយតាមមើលល្មម30 40គីឡូងួន6អីដែរហក់មកវាយមកដៃវាយត្រង់មិនដល់ហក់ពីលើគ្រប់គ្នាគ្រប់ក្បាច់អាយ៉ាដល់ថាហាក់ដូចជាមិនញើតនឹងបើផលីសោះបាទចូលតាន់ស្ដាប់មួយតាន់ក្រោមបើផលីបោះជង្គង់ស្ដាប់ចាប់អោបតើមានជង្គង់បានទេកែងឆ្វេងរបស់ស៊ីថាជង្គង់ស្ដាប់របស់ផលីគង់ឆ្វេងបាទអូយកែងរបស់ស៊ីថាជីយមករុះមកលើលោកអញ្ញាកដាចាប់ឲ្យប្រកួតនៅកដាសេវៀបន្តបាទតាំងស៊ីថានៅធាក់ត្រង់ឡើងលើបានល្អបាទបែបបាត់មានធាត់91គីឡូមែនប៉ុន្តែការចំហធាក់របស់គាត់នៅល្អដូច50 60គីឡូដែរគង់វ៉ាលីវ៉ៃកែងស្ដាំបាញ់មិញល្អហើយនេះបើតាំងស៊ីថាមើលមុខបើវ៉ាលីថ្ងៃនេះមកខ្លាំងជាងមុនកាមុនបើវ៉ាលីបើវ៉ាលីថាពីមុននឹង